បាទជំរាបសួរបងប្អូនអរគ្នាស្វាគមន៍មកកាន់ឆាណែលសាឡាសិនធើបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយចង់បង្ហាញបងប្អូនអំពីការប្រដោះខពូជបាទសម្រាប់ដាំបន្លែលើប្រព័ន្ធទឹកហើយបូកជាមួយនឹងការថែទាំបន្លែបាទអញ្ចឹងថ្ងៃនេះគឺជាកូនបន្លែដែលយើងធ្វើការថែទាំសម្រាប់ធ្វើការដាំដុះក៏ដូចយើងបានបណ្ដោះហើយចង់ណែនាំវីដេអូមួយនេះឲ្យបងប្អូនដឹងថាតើវិធីក្នុងការប្រដោះខពូជដាំបន្លែលើប្រព័ន្ធទឹកគឺយើងប្រដោះ
របៀប ផ្ដោះ គ្រាប់ ពូជ ក៏ ដូច ជា ការ ថែ ទាំ កូន បន្លែ មុន យើង យក ទៅ ដាក់ ដាំ នៅ ក្នុង ប្រព័ន្ធ ទឹក ឬ ក៏ យើង ប្រើប្រាស់ ប្រព័ន្ធ សយោ ជា ដើម បាទ អញ្ចឹង សូម បង ប្អូន តាម ដាន វីដេអូ នឹង ជាមួយ ខ្ញុំ បាទ សូម ជួយ បាទ សួស្តី បង ប្អូន ទាំង គ្នា បាទ ថ្ងៃ នេះ ខ្ញុំ បង្ហាញ ពី របៀប ផ្ដោះ កូន ជូន បង ប្អូន ហើយ ដើម្បី ផ្ដោះ កូន បាន គឺ យើង ទី 1 យើង ត្រូវ ការ បបប ស្នោ បាទ ដើម្បី ផ្ដោះ កូន បន្លែ ដាំ លើ ទឹក តោះ មក យើង ត្រូវ ការ ឲ្យ មាន កដាស់ ជូត មាត់ តោះ មក ទៀត យើង ត្រូវ ការ គ្រាប់ ពូជ បន្ត មក ទៀត គឺ យើង ត្រូវ ការ កដុង បាញ់ ទឹក អញ្ចឹង ប៉ុណ្ណឹង យើង អាច ធ្វើ ការ បដោះ គ្រាប់ ពូជ បាន អញ្ចឹង ដើម្បី យើង បដោះ គ្រាប់ ពូជ យើង យក អប ស្នោ នឹង មក យើង បើក វា ទៅ ហើយ យើង យក កដាស់ ជូត មាត់ 4 សន្លឹក មក អញ្ចឹង 4 សន្លឹក អញ្ចឹង ខ្ញុំ យក មក ទម្រាប វា បាទ ទម្រាប វា លើ អប ស្នោ នឹង តែ ម្ដង 1 2 បាទ ហើយ យើង រៀប កាត់ តឹង ចេះ ទៀត 3 ហើយ 4 បាទ អញ្ចឹង នេះ យើង រៀប វា បែប ហ្នឹង បាទ យើង រៀប វា បែប ហ្នឹង អូខេ បាទ តោះ មក យើង បាញ់ ទឹក ចូល នេះ នេះ ដាក់ បាញ់ ទឹក បាទ យើង បាញ់ ទឹក ចូល បាទ បាញ់ ទឹក ចូល ឲ្យ វា សើម សើម ហ្នឹង ទៅ បាទ យើង បាញ់ វា គ្រាន់ ឲ្យ សើម សើម យើង ឲ្យ វា សើម សើម ប៉ុណ្្នឹង ហើយ យើង សម្រក ទឹក វា ចេញ មក បាទ នេះ ខ្ញុំ សម្រក ដាក់ លើ ហ្នឹង តែ ម្ដង សម្រក ទឹក ចេញ ហើយ តបមក យើង ចាក់ គ្រាប់ ពូជ ចូល តែ ម្ដង បាទ នេះ យើង ចាក់ គ្រាប់ ពូជ ចូល បាទ អូខេ រួច រាល់ យើង គ្រប់ វា បាទ នេះ យើង គ្រប់ វា ទុក រយៈ ពេល 2 ទៅ 3 ថ្ងៃ ហើយ ក្នុង 1 ថ្ងៃ យើង បាញ់ ទឹក ឲ្យ វា បាន 2 ដង ព្រឹក ម្ដង ហើយ នឹង ព្រលប់ ម្ដង ហើយ រាល់ ការ បាញ់ ម្ដង ម្ដង បាទ យើង បាញ់ ទឹក បែប នេះ ហើយ រាល់ ការ បាញ់ ម្ដង ម្ដង ត្រូវ សម្រក ទឹក ចេញ ដើម្បី ឲ្យ នៅ ក្នុង អប ស្នោ នឹង មាន ទឹក សើម សើម ឲ្យ ឲ្យ ទឹក ជោគ ពេក ឲ្យ ព្រោះ ជិះ វាង លាយ លរួយ ក៏ ពួច បន្លែ ណា បាទ អញ្ចឹង យើង គ្របវា ទុក រយៈ ពេល 2 ទៅ 3 ថ្ងៃ ទៀត ដើម្បី ឲ្យ កូន វា ដោះ ចេញ មក ណា ដើម្បី ដោះ កូន ដោះ ចេញ មក បាទ បាទ នេះ ខ្ញុំ បង្ហាញ កូន បន្លែ ដែល វា មាន អាយុ បាន 4 ថ្ងៃ ទៅ 5 ថ្ងៃ ហើយ អាយុ ប៉ុណ្ណេះ បងប្អូន អាច មើល ឃើញ វា គឺ យើង អាច ចាប់ ដើម រៀប ចំ ថា នឹង អាច ចាប់ ដាក់ ឯ ប៉ុង បាន បាទ ប៉ុន្តែ គឺ យើង អាច ចាប់ វា ដាក់ ឯ ប៉ុង ដើម្បី ធ្វើ ការ បដោះ វា ធ្វើ ការ បដោះ ឫស ឬ ក៏ ចិញ្ចឹម ឫស ថែ រក្សា ឫស វា បន្ត ទៀត អញ្ចឹង ពេល ដែល វា បាន កពស់ 2 ថ្នាំង ដៃ នេះ បង ប្អូន អាច ចាប់ វា យក ដាក់ ឯ ប៉ុង បាន ហើយ យើង ចាប់ ដាក់ ឯ ប៉ុង គឺ យើង ត្រូវ តែ ឲ្យ ឯ ប៉ុង របស់ យើង នេះ បាទ នេះ គឺ ជា ឯ ប៉ុង បាទ ឯ ប៉ុង របស់ យើង នេះ វា ត្រូវ ទឹក ជោគ ទឹក 100% នេះ ឯ ប៉ុង នេះ យើង ឲ្យ វា ជោគ ទឹក 100% ហើយ បន្ទាប់ មក គឺ យើង ចាប់ កូន បន្លែ នោះ មួយ មួយ មក បាទ យើង ចាប់ កូន បន្លែ មួយ ណា ដែល ល្អ ជាង គេ ឧទាហរណ៍ ថា ខ្ញុំ ចាប់ មួយ នេះ ចុះ បាទ អញ្ចឹង វា កពស់ ប៉ុណ្ណឹង គឺ យើង អាច ចាប់ បាន ហើយ អញ្ចឹង ខ្ញុំ ចាប់ មួយ នេះ ចុះ បាទ អញ្ចឹង បងប្អូន ឃើញ ឫស បាទ នេះ ខ្ញុំ ចាប់ វា ចេញ មក ឫស ហើយ នេះ ឯ ប៉ុង របស់ យើង ដែល យើង កាត់ ជា សន្តាន បែប នេះ បាទ យើង កាត់ ជា សន្តាន បែប នេះ ហើយ យើង វះ វា ណា យើង វះ វា ដូច បងប្អូន បាន ឃើញ នេះ ណា វះ វា តោះ មក គឺ យើង យក កូន បន្លែ របស់ យើង គឺ ដាក់ ចូល មក ក្នុង នោះ មក ណា ឲ្យ ចេញ បន្លែ ហើយ នឹង ចេញ ឫស នៅ ខាង ក្រោម ដូច ខ្ញុំ បាន បង្ហាញ នេះ ណា ចេញ ឫស នៅ ខាង ក្រោម បន្លែ បាទ អញ្ចឹង យើង ចាប់ វា ដាក់ ឯ ប៉ុង បាទ យើង ចាប់ វា ដាក់ ឯ ប៉ុង ហើយ យើង ធ្វើ ការ ដាក់ ត្រាំ វា ចូល ក្នុង ទឹក ណា ធ្វើ ការ ដាក់ ត្រាំ វា ចូល ក្នុង ទឹក បាទ ដូច ក្នុង នេះ ខ្ញុំ បង្ហាញ អញ្ចឹង ណា បាទ យើង ធ្វើ ការ ដាក់ ត្រាំ វា ចូល ក្នុង ទឹក បាទ អញ្ចឹង
ca đã tram bia ní cứ dương thử vợ pil buôn tập làm ngày tiệt làm bây giờ cô lại bao dương nước viên miên được cục còn hay được dương ai do việc tập đam bàn chớng một phần này vì được tới nhá và vì toàn ai đam bàn thế tại dương cô này thèm viên nó không tật và thèm thế hay tật từ ngon ní cứ chỉ tật sát mà tật sát cứ dương trong thay một phần rồi vì chúng mua được tật sát hay được bằng phố mang khơi nè bà nhóm và hai nhà cô lại là nơi các bài đại nhóm nít cứ cô lại nấy vì miền rừng lõ này vì miền rừng lõ hay rừng thượng nấy hay cặp bùa miền sạc trên bay trên buôn nấy và trên sạc bay buôn nấy cứ dương ai do quê từ đàm bàn nấy và nắng dương ai do đàm bàn này nấy vì dụ phải trực tung đọc ngày ấy cô lại nấy chớ mong muốn ai do quê từ đàm bàn này. Bà bà bốn từng ngón này cứ chỉ ca thay tuôn công bà lại đầm bây giờ đã đám nơi khang nhóm tuôn và nơi khang cả sàn xuân lại lời tất mái và giống như chỉ ca đại dương thay tuôn công đầm bây giờ đã đám đầm bây giờ đã đám chân bà bốn anh mưa bán và miên côn chả ơn mình tên hay nơi khăn ông nắng sắt tại côn này côn lại để dân ai dọc từ thưa ca đã nằm đọt bán chân nó về miền đó hàng hàng đó và trên dân ai mưa từng ngõ khné vì ca thay toàn côn thì bây giờ tham mà chỉ nuối nó như dân toàn man do tận đã nằm đi về thông thông tràn mình tên miền này tha côn khác cứ dân do tới cứ về tu về thông thông bản đấy miền này tha dương dọc tới đại châu thân nào thì nhập bẩm pon đam đam vía cứ viên là người đi du lọt lớn và phù viên miền rừng lõ hay càn trầm đấy cứ sông tô ca thay đã xa cô nó cứ dương thay đã xa ban lõ nhưng chẳng cô ngon nó cứ về dương dọc tới đại đám cứ viên là luôn lõ lớn đấy luôn lõ lớn được bỏ một vàng khơi như sau đây cô một lại đây dương bàn điệp trầm tục sản phẩm đam thân nào đi và thân nào là ngon đi và chẳng thân nào đi thì đừng chấp đam đam và lại ấy vì vừa dương mang đi trong côn rồi rồi lại bài chẳng thân nào là ngon đi đừng thua ca đam đỏ để không khai và tuột đi hãy chăm đừng đặt vô rupee hiệp để ca đam đỏ cho nó là một mạng khơi này chẳng phải đại lại nâng đi lo thông thoát lõ hay việc thống được chăm đừng màu đặt vô rupee hiệp và to tiền ở một mạng khơi